แต่พระองค์ประพงจะกุ้งนั่นเลยบันลังบ่รุ่งเรื่องของพระองค์ตรงโตเมื่อครุฑยังจักรวาลออกในตรงมาบังคับแต่เกบานจุกจงคณีนวัตถุเงียนไทยบ่อสดบ่อตรงบานเครื่องจะสร้างดังการเราปนิมตรงบานถวายบังคมตรงนำมาสบัสกูจอกสกรบหนึ่งเลือดไม้ถวายโดยตรงของใดองค์สมองเปรียบบ่อสดนำแต่กุ้งนำถึงเงียนวัตถุเงียนจมูกเงียนช่องจินได้ดังการยังจับดังถวายบังคมตรงมาปีปีนี้ยิบเซ็ตกงจมูกตู้บุกกงบะมุ่งคลื่อไอตุ้มกงบานโยกรบตระหนักมังนิเปรตตุ้มตรงพร้อมติดบอกโอ้ยยังยังบอกมีผ่องได้ปุ้มตุ้มกงจิ้มลูกปัวเป็นยังเพิ่มมากควักดอกเสร็จอ่อนตรงควักปัญญาควักบอลควักจุนักใจดังไปถึงห้องมีแต่นายในปริญญามอสต์ก็นอกแต่ตรงคือจิตครูในยังยังต่อเหนี่ยมันทำใจยังยังโยกดอกจะปูเปลี่ยนตู้ตรงก็นอกแต่ยังยังจ้องจ้ำหอยยังยังอันวัดกรุบตามตามเกี่ยวกับประตูตรงของได้กรุบเสด็จติดทางนำตู้ถวายนำปณิยมปริบทตราตรงของจักรพระเยซูคริสต์อาเมนเมริน ซาบาสกูลยังศึกษาโมยบองโบราณเหม็งเตี่ยโตหนึ่งเมรินขยมได้และขยมบานรีจอมทางไหนนี่แต่ยังบานสวายโรคเปรียบเปิดเคยยังกบบองตรงเจ้าเลยมันเนี่ยยังสไบรูปเรียบเป็ดเคยหายยังเราจบสมุนตรงจันทร์ยังเกี่ยวตรงเมืองตูเราอยู่ฮานทาจิปุยฮานขอดอปรัมตรงเมืองตูทาตรงจิโก้ยังเกี่ยวข้างในจึงยังเราจบตรงจันทร์หายจุ่มน้องเจิ้งเมรีนอไทยนี่ในขยมริจอมนั้นคือมีนบนจุ่มน้องเจิ้งทาการบอกบองเปรียจอล for say God my subject today is for say God how we know that we for say God but we found the true God I encourage everybody please abide in him do not forsake him បើយើងរកព្រះពិតឃើញហើយសូមយើងបាននៅជាប់ជាមួយនឹងត្រង់ជារហូតតរៀងទៅចុះអូខេកុំបោះបង់ត្រង់ចោលអីទេខ្ញុំដឹងច្បាស់ណាស់ត្រង់មិនព្រះមិនដែលបោះបង់យើងចោលទេតែយើងទេដែលបោះបង់ត្រង់ចោលមិនចឹងណាទៅពាក្យថាបោះបង់ត្រង់ចោលមានន័យយ៉ាងដូចម្ដេចយើងនឹងចូលទៅក្នុងព្រះគម្ពីរជាមួយនឹងគ្នាបងប្អូនខ្លះយល់ឃើញថាការរបស់បង់ព្រះចោលគឺការដែលយើងដើរចោលក្តីជំនឿនោះក៏ត្រឹមត្រូវដែរមិនចឹងណាដើរចោលក្តីជំនឿយើងថាយើងបោះបង់ត្រង់ចោលយើងឈប់មកព្រះវិហារយើងបោះបង់ក្តីជំនឿយើងទៅយើងឈប់ធ្វើតាមព្រះបន្ទូលរបស់ព្រះឬក៏ចង្កាល់យើងមានក្តីល្បួងទាញនាំយើងទៅក្នុងលោកីយ៍មួយរយៈអ្វីៗទាំងអស់នឹងឯងដែលអូសទាញយើងចេញពីព្រះយើងបញ្ជាក់ថាយើងបោះបង់ត្រង់ចោលប៉ុន្តែនៅមានអត្ថន័យជាច្រើនទៀតនៅក្នុងព្រះគម្ពីរប្រាប់យើងថាការបោះបង់ត្រង់ចោលនោះមានចំណុចសំខាន់សំខាន់ជាច្រើនទៀតបិញបញ្ជាក់ប្រាប់យើងមិនគ្រាន់តែយើងលះបង់ក្តីជំនឿចោលតែប៉ុណ្ណោះទេចុះអ្នកខ្លះលះបង់អ្នកខ្លះនៅជាប់នឹងព្រះវិហារមកថ្វាយបង្គំត្រង់ជារៀងរាល់ថ្ងៃមិនទៅណាទេមិនអញ្ចឹងណាជាមួយទឹកអីជាមួយនៅក្នុងព្រះអម្ចាស់រួចហើយបាទចុះត្រង់មានបន្ទូលថាមិនស្គាល់ឯងទេពេលត្រង់យើងមកវិញបងហើយទូបង្គំនៅជាប់ត្រង់រហូតហើយបែរមិនស្គាល់មិនអញ្ចឹងយ៉ានេះចំណុចសំខាន់មួយទៀតនៅជួមត្រង់រហូតមិនដែលដើរចោលត្រង់ទេមកព្រះវិហាររាល់ថ្ងៃរៀនព្រះបន្ទូលត្រង់ជារៀងរាល់ថ្ងៃប៉ុន្តែមានចំណុចអ្វីទៀតដែលត្រង់ប្រាប់ថាត្រង់មិនស្គាល់យើងវិញនឹងជាការសំខាន់ចំណុចមួយទៀតអញ្ចឹងយើងទៅទៅអស់គ្នាតើពាក្យដែលថាបោះបង់ត្រង់ចោលនឹងព្រះបន្ទូលប្រាប់យើងរៀបរាប់យ៉ាងដូចម្ដេចខ្លះយើងទៅព្រះគម្ពីរសញ្ញាចាស់សិនយើងទៅចោលទិយកថាចំពោះខ្សែ1ខ16ខ18 Go to the book the door.Deuteronomy, Lily, Deuteronomy chapter 31, verse 16, 17 and 18. I will. But she can read in the English book, the Bible. 16, eh? Chau yak thai book 31, khod 16,
1ข้อดอลข้อ18 Deuteronomy chapter 31 verse 16 all the way through verse 18 Lily ตรงนี้มันตูนนั้นមោសេថាមើលឯងនឹងត្រូវដេកលក់ទៅជាមួយយុកោហើយទូលីវ៉ាន់ទូលីវ៉ាន់ verse 16 all the way through 18 chapter 31 chapter 31 yeah no no have lady បត្រូវបងបងអានមិញមន្ទូលថាមើលឯងនឹងត្រូវដេកលក់ទៅជាមួយនឹងយុកោឯងឯបណ្ដាជនទាំងនោះគេក៏លើកគ្នាគេនឹងលើកគ្នាហាត់ទៅតាមរូបព្រះដតីឯព្រះរបស់ស្រុកឯព្រះរបស់ស្រុកដែលគេចូលទៅនៅកណ្ដាលនោះគឺគេនឹងបោះបងចៅអញព្រមទាំងដាច់សេចក្តីសញ្ញាដែលអញបានតាំងនឹងគេចេញបាទគេចេញនោះសេចក្តីនោះសេចក្តីកំហឹងរបស់អញនឹងបានកាត់ដើមទោះនឹងគេនៅថ្ងៃនោះរួចអញនឹងបោះបង់ចោលគេដែរហើយនឹងហើយនឹងស្អីគេមកមុខចេញពីគេទៅនោះគេនឹងត្រូវស៊ីបង្ហឹងហើយនឹងកើតមានសេចក្តីអាក្រក់នឹងសេចក្តីវេទនាជាច្រើនយ៉ាងដល់ម្លេះបានជាគេនឹងនិយាយនៅថ្ងៃនោះថាសេចក្តីអាក្រក់ទាំងនេះបានកើតឡើងបានកើតមកលើយើងដោយព្រោះតែព្រះនៃយើងទ្រង់មិនគង់ក្នុងពួកយើងទៀតតាមិនគង់នៅក្នុងពួកយើងទៀតតានៅថ្ងៃនោះអញនឹងកិច្ចមុខចាញ់ជាប្រកបដោយព្រោះសេចក្តីអាក្រក់ទាំងប្រមាណដែលគេបានប្រព្រឹត្តដោយងាកបែរចាញ់ទៅតាមព្រះដតីមែនអរគុណអរគុណបងបានជួយអានបាទអញ្ចឹងតាកតោងនៅក្នុងខទាំងប្រមាណដែលបងគុណអានបាញ់មិញនេះបងទ្រង់ប្រណាំទៅប្រាប់លោកតាម៉ូសេឲ្យជីស្រេចថាអត់ពីគាត់ទៅអឺ Israel គេបាយខ្នងដាក់ព្រះហើយគេគាត់ទៅព្រះរតីហើយគាត់ជាបោះបង់ត្រង់ចោលហើយនោះកើតអាការនោះគឺកើតយ៉ាងដូចនោះមែននៅពេលដែលពួកគាត់បានចូលទៅគឺតាមព្រះរតីតាមសាសរតីមែនស្ដេចគ្រប់ចំនួនអឺមិនឃើញមានស្ដេចណាមានភាពស្មោះត្រង់ចំពោះព្រះជាម្ចាស់ទេតែងតែទៅតាមព្រះរតីជានិច្ចប៉ុន្តែសួរថាតើត្រង់បោះបង់យើងចោលទេនៅពេលដែលយើងវិលត្រឡប់មកត្រង់វិញនៅពេលដែលស្ដេចទាំងអស់នោះវិលត្រឡប់មកត្រង់វិញត្រង់តែងតែមានផាទីទុនសណ្ដោះចំពោះពួកគាត់ចនិចអត់ទោសឲ្យចនិចនៅពេលដឹងខ្លួនហើយត្រឡប់មកវិញមិនចឹងបាទហើយនៅក្នុងនេះបញ្ជាក់យើងថាការដែលយើងបោះបង់ត្រង់ចៅនោះគឺការដែលយើងធ្វើរំលងបញ្ញត្តិរបស់ត្រង់បញ្ញត្តិមួយណាដែលត្រង់មានបន្ទូលថាកុំឲ្យមានព្រះអណាទៀតអញ្ចឹងកុំឲ្យមានព្រះអណាទៀតហើយក៏កុំឲ្យឆ្លាក់រូបថ្វាយបង្គំរូបព្រះទាំងនោះដែរអញ្ចឹងណាគឺសំខាន់ណាស់ក្នុងចំណុចហ្នឹងកាលណាទីយើងធ្វើបំពេញនៅច្បាប់របស់ត្រង់បញ្ជាក់ថាយើងបានបោះបង់ត្រង់ចោលហើយត្រង់មានបន្ទូលចឹងឯងនៅក្នុងខទីទៀតយើងមានខបញ្ជាក់ជាច្រើនទៀតដើម្បីបញ្ជាក់យើងថាត្រង់មានបន្ទូលថាយើងបោះបង់ត្រង់ចោលអូខេចុះបើអ្នកខ្លាចយល់ឃើញថាខ្ញុំជឿព្រះហើយតើខ្ញុំមិនឈប់ថ្វាយបង្គំរូបព្រះខ្ញុំមិនដែលមានព្រះណាទៀតក្នុងចិត្តក្នុងគណិតខ្ញុំមិនណាខ្ញុំជឿតែព្រះយេស៊ូវគ្រីស្ទមួយតែប៉ុណ្ណោះមិនចឹងចុះបើសិនជាខ្ញុំធ្វើខុសអ្វីផ្សេងទៀតខ្ញុំមិនបានក្រាកថ្វាយបង្គំរូបព្រះខ្ញុំមិនបានគ្មានព្រះណាទៀតទេចុះសិនជាខ្ញុំលួចខ្ញុំបោះបង់ចោលព្រះដែរឬអត់ចុះបើខ្ញុំកុហកខ្ញុំបោះបង់ចោលព្រះដែរឬអត់មិនចឹងពីព្រះអង្គទ្រង់មានបន្ទូលនឹងព្រះពីយ៉ាកុបថាបើយើងរំលងក្រមណីណាមួយគឺយើងរំលងទាំង10អូខេនៅក្នុងបទណាមួយគឺតាកតោងគ្នាបាទអញ្ចឹងយើងទៅទៀតទៅចោស្វាយូស្វេអូខេលីលី you want to read a little bit on the Deuteronomy chapter 31 verse 16 all the way through 18 can you read please And the Lord said, "No,
Satanos, behold, thou shalt sleep with my fathers. And this people will rise up and go roaring after the gods, the strangers of the land. Neither they go to be among them, and will forsake them, and break my covenant which I have made with them. Then my anger shall be kindled against them in that day, and I will forsake them. I will hide my face from them, and they shall be devoured. And many evils and troubles shall be upon them, so that they will say in that day, are not these evils come upon us, because our God is not among us. And I will surely hide my face in that day, from all the evils which they shall have brought, in that they are turned into other gods. Amen. Thank you, Lily. Based on Deuteronomy chapter 31, verse 16, all the way 8 through 18, the Bible proof of that we forsake him because if we transgress his law, if we turn away from the Lord and go to worship other God, right? Okay, that's what it means. Okay, now we go to Joshua, Lily, the book of Joshua, Khmer Yung Yosue, Joshua chapter 24, verse 15, and verse 16. 24, 16. Yeah. Joshua, Yosue, Chapter 24, verse 15, verse 16. Yosue. Joshua, Lily. Chapter 24, verse 15 and 16. ដល់គោរពប្រតិបត្តិដល់ព្រះយេហូវ៉ាទេនោះចូលរឹងយកព្រះណាតែឯងចង់គោរពប្រតិបត្តិតាមនៅថ្ងៃនេះចុះទោះបើជាព្រះទាំងប៉ុន្មានដែលពួកអាយកោឯងបានគោរពប្រតិបត្តិនៅខាងនេះគលីរបស់ទាំងព្រះរបស់សាសអាមរីនេះដែលឯងរល់គ្នានៅក្នុងស្រុកពេលនេះតែឯអញនឹងពួកគ្រូអញយើងទាំងអស់គ្នានឹងគោរពប្រណិប័តដល់ព្រះយេហូវ៉ាតែមួយប៉ុណ្ណោះអាមែនអរគុណមកបានជួយអានខ16មួយទៀតខ16មួយទៀតខ16មួយទៀតណាពួកបណ្ដាជនក៏ឆ្លើយឡើងថាសូមឲ្យគំនិតដែលបោះបង់ចោលព្រះយេហូវ៉ាដើម្បីទៅគោរពប្រណិប័តដល់ព្រះដតីនោះបានលោកឆាយពីយើងខ្ញុំទៅអេម៉ែនហេអញ្ចឹងយើងឃើញថាចោស្វាគាត់ឲ្យរាសរបស់ព្រះអ៊ីស្រាអែលបានសម្រេចចិត្តបើមិនពេញចិត្តថ្វាយបង្គំព្រះយេហូវ៉ាទេរើសយកព្រះណាដែលខ្លួនពេញចិត្តគោរពថ្វាយបង្គំទៅអូខេមិនចឹងនេះគឺជាត្រូវសម្រាប់ចិត្តមែនណាបាទអញ្ចឹងបានតែគេប្រកែកគេថាទេខ្ញុំមិនរើសព្រះណាព្រះរតីព្រះអាយកោដែលធ្លាប់ថ្វាយគុំពីមុនទេយើងសុខចិត្តរើសព្រះយេហូវ៉ាវិញហើយចោះស្វាគេចឹងដែរគេថាក្រុមខ្ញុំគ្រួសារខ្ញុំសុខចិត្តរើសយកព្រះយេហូវ៉ាដើម្បីក្រាបថ្វាយគុំតែព្រះយេហូវ៉ាតែមួយប៉ុណ្ណោះឃើញអញ្ចឹងឲ្យយើងសម្រាប់ចិត្តហើយថាតើយើងជួតែជ្រើសរើសព្រះមួយណាយើងជ្រើសរើសសម្រាប់ចិត្តហើយអូខេបាទអញ្ចឹងនៅក្នុងការភ្នាល់របស់ហោរាព្រះបាលនៅចំនួនសម័យអេលីយ៉ាហោរាព្រះបាល450ជាមួយនឹងអេលីយ៉ាភ្នាល់គ្នាពីរឿងទឹកភ្លៀងអូខេរឿងទឹកភ្លៀងរាំងភ្លៀងអស់3ឆ្នាំកន្លះខាងព្រះបាលគេភ្នាល់យ៉ាងម៉េចគេបានគេសាងអាសនៈរបស់គេមួយហើយគេអំពាវគេកាប់សัตว์ជាដុំដុំដាក់លើអាសនៈរបស់គេដើម្បីគេដុតថ្វាយដល់ព្រះបាលគេហ្នឹងហើយគេក៏អំពាវនាវឲ្យព្រះបាលរបស់គេបញ្ជូនទឹកភ្លៀងមកមិនត្រឹមតែប៉ុណ្ណោះទេគេអំពាវនាវគេស្រែកផងហើយគេអាសាច់ខ្លួនទៀតនៅពេលនោះលោកអេលីយ៉ាថាម៉េចលោកអេលីយ៉ាថាអ្នករាល់គ្នាស្រែកខ្លាំងខ្លាំងទៅប្រហែលជាព្រះអ្នករាល់គ្នាដេកលក់ហើយមិនបានលឺអ្នករាល់គ្នាទេ
Yeah. Yeah.มันแต่นอเปิลดอเปิลเวนโลกเอลียามาดองกอดกอดเถื่อกอดโยตึกจักตุ้มจุ้มเวียนอาสนานั้นเฮ้ยกอดโกกุมโนโอ้ยโลกจีกลกนั้นเฮ้ยกอดโยได้เนี่ยสกับสายดมดมนั้นดักเลือดไม้เฮ้ยกอดอัมพีวันนี้เราเปรย์โฮวาดอเปิลนุบองมันจุนมันแช่ตรงไว้ดอยเพลิงเฮ้ยตรงตำเลียตึกเคลียงมามันแช่ตรงไว้ดอยเพลิงมันเจี๊ยพนอลนี่เปลืองเพลิงแช่ตรงไว้ดอยเพลิงรวยเฮ้ยเป็นเชี่ยอ่อยดังท้าเปรียโฮวาคือจีเปรียปิดเอ๋นับเป็นนุ่มนาจนพิจารึกเคลียมถ้าเปรียโฮวาเมียนได้เปรียโฮวาเต้ได้จีเปรียปิดโอเคบ้างนับเป็นหนึ่งเฮ้ยได้เปรียบุตรนาจนเคยพิจารณาเฮ้ยดังเป็นเชี่ยถ้าเคยเปรียโฮวาจีเปรียปิดเฮ้ยยาประกาศเคลียมท่าตาเนื้อรอลขณีนเอาสติสเตอร์ดานาติดบ่เปรียโฮวาจีเปรียปิดมอโชมาค้างเปรียโฮวาเมาบ่เปรียบาจีเปรียบเป็ดเต่าคางประบาลเต่าบ่าจังโดยจอสว่างใหญ่โดยกลายจอสว่างจังได้ใหญ่ไม่นึ่งเอายังเชื่อสมนัยจัดเอาหายยังครูนบ่ากระมอกโลกเอริยากรตื่นทานระบายอมีนเพลียงโลกตื่นทานเปิดดองมันตรงไปจูนตะเพลียงเมาเด็ดบ่านี่คือเชื่อกาได้ทั่วบรรทอลปีเปรียนาเปรียบเป็ดเปรียนาเปรียบเป็ดโอเคเอายังบานเรานี่ยังไฟโรคเปรียบเป็ดเคยหายผมเอายังเต่าชงายปีตรงไอ้บ่บังตรงเจ้าไอ้โอเคเรายังบุญทิศเดวิดพนามตัวซาลมอนโกนบอกก่อนโยยังเต่าโรบากซับจุ่มปูมาพายไว้คอผันบุญGo to the book of First Chronicle, Lily. First Chronicle, chapter 28, verse 9. Rồi bác sát tí mũi, chụp bụng phê mấy kho bằng bùn. Vâng. Bụng phê mấy kho bằng bùn. Okay.chapter 28, First Chronicle, chapter 28, verse 9. Okay. Now, I know Sarabon, Jekon, and Dei. Joe, I am Sarabon, Prithley, Oko, I. Jok, to them, Pro Prith, Prasimak, Throne, Dao, Oh, Pichet, How is Mak Smok, Oh, Black Prince, Yehova,ตัวสตรองออกเต็มจัดต่อยอลออกเต็มใส่ได้ได้ยังกึดได้ยังกึดได้ปางไอ้รูปตรงรูปหนึ่งปางเคยหนึ่งปางเคยเม่งใต้ปางไอ้บอกบองเจ้าตรงวิ่งรูปตรงก่อนบอกบองเจ้าไอ้เจี๊ยดราเตอร์เห็นไหมคอเนี่ยคอหนังไงเป็นคอหนังดึงเวงติบ่าจังเดวิดพระนามตะโกนบอกกอดซาโลมอนถ้าเอากรุบกรอนบัดเพื่อโยโฮวาเอาสมองออกไปจัดกบบองโจลตรงเลยมันจังบ่าให้นักน้องคอกรองเทียบถ้าเบื่อยังบอกบองโจลตรงตรงกับบอกบองโจลบอกบองโจลยังได้เนี่ยนะบอกบองโจลเนี่ยนามุนคือยังไหมเนี่ยยังบ่ายังปัตย์ยังเชื่อยังเชื่อถ้าตรงมันบอกบองเจ้าเลี้ยงในทุกใบขนมเปรี้ยงปีนเย็นจังกระดอยมีพวกมีนตีบนตอเราสิงยาจ่าจิตเจ้าในผู้เดรีอิสอัลใบตลอดมาตรงเกี่ยมปิวเนสไรฮาวเปรียตรงใต้ในลูกใดจุยเกวินจินิกดรอปนาจอลังฮามจิเวตยังในขนมรุ่นจมอยยังปิวเนียวยังลุนตูบาบจิปูตรงตรงใต้มีนประหารติตุนจินิกยังมาเข้มใต้ในเยธามุนหนึ่งยังสลับบ่ยังยังลุนตูบาบยังมุนยังสลับยังสังคมได้ยังบานสังกูโอเคบนหนึ่งยังสลับเธอไม่ยังลุ้นตัวบาปยังบนไปยังสลับแค่เอาทารีพันรีพันกายปลายจัดบนยังสลับเฮ้ยยังสังคมทางบานสังกูกายปลายจัดบนยังสลับรีพัน before you if you forsake God okay you turn away from the Lord you come back to Him confess your sin with all your heart mind your soul God will save you okay will save everybodyก็มอยบองปอนเทเลตึกจัดไอ้ก็มอยท้อขยมไปชงไงใจมีเปรียตรงมินตะตัวขยมเต้
ខ្ញុំចូលទៅក្នុងលោកីយ៍កម្មជ្រៅព្រះមិនទទួលខ្ញុំទេនោះជាគំនិតមួយដែលសាតាំងចាក់ចុចតិចខ្ញុំគិតអញ្ចឹងដែរមែនទេមិនចង់ខ្ញុំបែរត្រឡប់មករកព្រះពិតមិញទេមិនអញ្ចឹងបើសិនជាខ្ញុំគិតឆ្ងាយពីត្រង់ទៅបោះបង់ត្រង់ចោលទៅមិនអញ្ចឹងត្រង់ព្រះរបៀបដូចជារឿងកូនពៅវត្តបងអញ្ចឹងចាំកូនចិនិចនៅមាត់ទ្វារផ្ទះពុកចាំចិនិចដើម្បីឲ្យកូនត្រឡប់មករកពុកវិញមិនអញ្ចឹងអូសប្បាយពេលឃើញកូនមកវិញមែនទេបោះបង់ចោលឪពុកមករយៈអូណាសប្បាយណាស់កូនអញវាស្លាប់ប៉ុន្តែឥឡូវកូនអញបានរស់វិញតែគាត់ចង់និយាយពីអីទៅហើយកូននោះសារភាពទៀតថាទូមកុំបានធ្វើបាបនឹងព្រះមិនមែនធ្វើបាបនឹងឪពុកទេណាធ្វើបាបនឹងព្រះកូនសារភាពខ្លួនឯងជាងទៀតយេសប្បាយអូណាពំពាកបញ្ជាយកជាជៀនមកពំពាកឲ្យកូនវិញយកជាជៀនយកអាវផាយមកពំពាកលើកូនយើងដូចគ្នាបើយើងមកវិលត្រឡប់មកត្រង់វិញត្រង់អស់សុបាយប្រហាតីណាអូខេចាំទទួលយើងចិនិចអូខេបាទព្រះផ្ដាំសាឡមូនផ្ទាល់ម្ដងនេះសាដេវីតផ្ដាំសាឡមូនលើព្រះម្ដងអូខេព្រះផ្ដាំសាឡមូនអូខេដេវីតtold Solomon okay don't forsake God right now is the Lord Jehovah told Solomon go to second chronicle chapter 7 verse 17 all way through verse 20 okay second chronicle chapter 7 verse 17 all way through verse 20របាក់សាទី2ជំពូក7ខ19ដល់ខ20 2ខនោះបាទបងបាទចំពោះ7បងរបាក់សត្វទី2ចំពោះ7នៅជាប់នឹងបាទសត្វទី1ហ្នឹង7ខ20ខ19ខ17ដល់ខ20សំទោស verse 17 all way through verse 20 lately ចុះហើយឯងក៏សិនជាដើរនៅលោកអញដោយជាដាវីតជាឪពុកឯងរួមទាំងធ្វើតាមព្រមទាំងសេចក្តីដែលអញបានប្រកបឯងហើយរក្សាបញ្ញត្តិនិងក្រិតក្រមទាំងប៉ុន្មានរបស់អញនោះអញនឹងតាំងរាជនឹងនគរឯងអោចកជូឡើងដោយជាអញបានតាំងសញ្ញានឹងដាវីតជាឪពុកឯងថានឹងមិនដែលខានមានពូឯងគ្រប់គ្រងលើអ៊ីស្រាអែលឡើយប៉ុន្តែបើឯងរត់គ្នាងាកបែរចេញហើយបោះបង់ចោលបញ្ញត្តិនិងក្រិតក្រមទាំងប៉ុន្មានដែលអញបានដាក់សម្ញាយលើមុខឯងរត់គ្នាទៅគោរពប្រតិបត្តិថ្វាយបង្គំដល់ព្រះដល់តៃវិញនោះអញនឹងរំលើងគេចេញពីស្រុកដែលអញបានឲ្យដល់គេរួចរូបព្រះវិហារនេះដែលអញបានញែកជាបរិសុទ្ធទុកសម្រាប់ឈ្មោះអញនោះអញនឹងបោះបង់ចោលពីភ្នែកអញចេញពីភ្នែកអញចេញបានត្រឡប់ជាទីព្រះទឹមហើយជាទីខ្មាច់លៀលនោះតែលៀលនៅក្នុងសត្វបតីទាំងអស់ទាំងអស់មែនមែនប៉ុណ្្នឹងឯងអរគុណបាទប៉ុណ្្នឹងឯងសាឡូមូនពីដើមគាត់ឡើងសោយរាជដំបូងប្រហែលជា3ឆ្នាំអីប្រហែលជា3ឆ្នាំអីដែរ3 4ឆ្នាំហ្នឹងគាត់ស្មោះត្រង់នឹងព្រះមែនទេត្រឹមត្រូវគាត់ធ្វើតាមបណ្ដាំឪពុកហើយនឹងធ្វើតាមបណ្ដាំព្រះយេហូវ៉ាមែនប៉ុន្តែដោយសារតែគាត់បានរៀបការជាមួយនឹងម្ចាស់ក្សត្រីសាសដតីគាត់ចាប់ផ្ដើមមានគំនិតព្រះផ្ដាស់ទៅតាមស្ត្រីសាសរតីពីព្រោះដើម្បីបំពេញចិត្តម្ចាស់ស្ត្រីមែនទេដើម្បីបំពេញចិត្តគមហាសីមែនថាគមហាសីប្រពន្ធពេលនោះគាត់ក៏ទៅសង់អាសនាប្រពន្ធមួយសង់អាសនាមួយគមហាសីមួយសង់អាសនាមួយឲ្យព្រះរតីនឹងមិនតែប៉ុណ្ណោះទេគាត់ក៏បានទៅរួមចំណាយកាងថ្វាយបង្គំជាមួយគ្នាដែរដូចជាព្រះអាមឡុកព្រះអីជាដើមអញ្ចឹងជីវិតរបស់គាត់បានបែកឆ្ងាយចេញពីព្រះបោះបង់ចោលព្រះ
ដោយសារគាត់មានគំនិតមួយថាបើសៀនធ្វើអញ្ចឹងដើម្បីឲ្យស្រុកទេបានសុខសន្តានផងគ្មានសង្គ្រាមទេបើយើងយកប្រទេសយើងរៀបការជាមួយនឹងម្ចាស់ស្ត្រីដែលនៅជិតខាងប្រទេសយើងអញ្ចឹងយើងបានសុខអត់មានសង្គ្រាមឈ្លោះកែកគ្នាទេជាតជាដំឡងនឹងគ្នាប៉ុន្តែគាត់បានគិតថាសេចក្តីសុខសានគឺមិនមែនពឹងលើមនុស្សទេមិនពឹងលើសាសន៍ដតីឬក៏ការចងស្ពានមានមត្រីជាមួយនឹងសាសន៍ដតីនោះទេមិនចឹងអញ្ចឹងសេចក្តីសុខសានគឺពឹងលើព្រះយេហូវ៉ាវិញទេអូខេនោះជាកម្រិតរបស់គាត់គិតអញ្ចឹងសាឡូមោនគាត់បិះនឹងធ្លាក់គាត់មិនសឹងថាមិនបានសង្គ្រោះបើយើងមើលជីវិតរស់នៅរបស់គាត់ប៉ុន្តែគាត់ចុងក្រោយគាត់លុនតួចំពោះព្រះអូខេដេវីតដូចគ្នាគាត់លុនតួចំពោះព្រះអូខេសាឡូមោន he reign about a few year he turn away from the Lord because he marry with the daughter of another king the Gentile king the other country the other nation and then he because other nation they don't believe Jehovah right and then they ask Solomon to build the altar of Baal and then they worship the false god okay but it at the end of the Solomon life he repent to the Lord he repent and after he repent and then he wrote the book of Ecclesiastic I believe it's chapter 12 verse 14 13 and 14 okay about the whole duty of man is fear God and keep his commandment so សេចក្តីទៅភីប្រងរឿងអស្ចារ្យរបស់សាឡូមោនគាត់ទទួលស្គាល់ថាអ្វីដែលខ្ញុំមានខ្ញុំហឺហាទៅប្រមាណអត់ប្រយោជន៍ទេណាគឺស្ដាច់មនុស្សមានមនុស្សម្នាងប្រពន្ធប្រមាណ700មនុស្សម្នាង300ម្នាក់តាមចាំម្នាក់ច្រើនណាស់ផ្ទុះសម្បត្តិឬមានម្ដងប៉ុន្តែអ្វីដែលមាននៃចំពោះគាត់គាត់សារភាពចុងក្រោយកិច្ចទាំងមូលដែលមនុស្សត្រូវធ្វើគឺកាន់រិះខ្លាចកោខ្លាចដល់ព្រះហើយរក្សាបញ្ញត្តិត្រង់តែប៉ុណ្ណោះគឺមាននៃចំពោះយើងដែលអ្នកជឿព្រះគ្រីស្ទអូខេបាទនេះចំពោះសាឡូមោនអូខេយ៉ាដេវីតដូចគ្នាគាត់លន់តួបាបនៅចំពោះព្រះយេហូវ៉ាគាត់ឈប់ប្រព្រឹត្តទៀតត្រង់ស្រោចស្រង់គាត់សង្គ្រោះគាត់អូខេបាទអញ្ចឹងឃើញនេះយើងឃើញនេះអ្នកសំបីតែស្ដាច់សំបីតែណាក៏ដោយជាគំរូដែលពីដើមដែលយើងធ្លាប់មើលឃើញត្រង់អត់ទោសជានិចកុំឲ្យយើងធ្លាក់ទឹកចិត្តឬបាក់ទឹកចិត្តមិនចឹងទេវតាមួយភាគ3ដែលលោកសាតាំងលបួងណាសាតាំងក៏ព្រមតិចទេវតាមួយភាគ3នឹងដែរថាយើងជ្រូនលូកប្រហុសឲ្យលួចកប់ដៃទៅព្រះមិនអត់ទោសយើងទេកុំសង្ឃឹមឃើញទេកុំសង្ឃឹមអាពាក្យហ្នឹងមកពីណាមិនមកពីព្រះទេឃើញទេមានមកពីព្រះទេដល់ព្រះមានអាពាក្យកំសាន្តចិត្តយើងចនិចទេអូខេឡើងទៅមួយទៀតយើងទៅខ្ញុំដើម្បីខ្ញុំកាត់មេរៀនចោលពីព្រោះមិនទាន់ម៉ោងយើងចិត្តចប់ខ្ញុំកាត់ចោលកាត់ខ្លះទៅសញ្ញាថ្មីម្ដងទីម៉ូថេទី2ចំពោះ4ខ10 2 Timothy chapter 4 verse 10 2 Timothy chapter 4 verse 10បាត់អ្នកដេម៉ាស់បានអ្នកចោលខ្ញុំហើយដោយគាត់ស្រឡាញ់លោកីនេះគាត់បានទៅឯក្រុងទីសាឡូនីហើយអ្នកគេត្រង់បានទៅឯស្រុកកាឡាទីហើយអ្នកទីតោះក៏បានទៅស្រុកដាម៉ាទីអូខេអរគុណតែអរគុណអរគុណបងបានជួយអានបាទទៀនពោអូខេត្បិតអ្នកដេម៉ាស់បានលះចោលខ្ញុំហើយដោយគាត់ស្រឡាញ់លោកីអញ្ចឹងក្នុងគម្ពីរប្រាប់យើងច្បាស់ណាពាក្យថាបោះបង់ចោលព្រះមួយម៉ាត់គឺយើងស្រឡាញ់លោកីមានតែផ្លូវពីរឯងស្រឡាញ់ព្រះឬស្រឡាញ់លោកីបើយើងបោះបង់តែបើយើងស្រឡាញ់លោកីឈ្មោះថាយើងបោះបង់ចោលព្រះបើយើងស្រឡាញ់ព្រះឈ្មោះថាយើងបោះបង់ចោលលោកី
ើយយើងដឹងច្បាស់ណាស់លោកីគឺជាអ្វីទៅគឺជាអំពើបាបមែនទេអំពើទុច្ចរិតអ្វីអ្វីទាំងឡាយទាំងអស់នៅក្នុងលោកីទាំងអស់អូខេហើយកំប៉ងក៏មានបន្ទូលដែរថាកុំអោយស្រឡាញ់លោកីឬរបស់អ្វីអ្វីនៅលោកីនេះសោះមិនចឹងត្រង់ក៏មានបន្ទូលយ៉ាងដែរបាទអូខេស្រឡាញ់លោកីកន្លែងនេះបងមិនមែនថាយើងមិនអោយយើងស្រឡាញ់រាប់អានទ្រព្យសម្បត្តិយើងគឺយើងត្រូវរោលុយកាក់យើងក៏ត្រូវលោរោដែរមិនចឹងណាដើម្បីចិញ្ចឹមជីវិតដែរមិនមែនត្រង់សំដៅរឿងចឹងទេកុំអោយយើងធ្វើតាមលោកីពាក្យថាស្រឡាញ់លោកីមកបាត់គឺកុំអោយយើងធ្វើតាមលោកីគឺអោយយើងធ្វើតាមព្រះអូខេធ្វើតាមព្រះវិញគាត់យកទៅធ្វើតាមលោកីគាត់ទៅលើស្រឡាញ់លោកីហើយបងទុំមានបន្ទូលថាកុំអោយបំរើច ਵਾਈ ពីមែនទេយើងប្រកាសជាស្រឡាញ់មួយស្អប់មួយហើយយាយើងក៏មិនអាចជន់ទូពីរដែរប្រកាសជាទូមួយលឿនយើងធ្លាក់ទឹកអញ្ចឹងបើយើងស្រឡាញ់លោកីយើងធ្លាក់ទឹកយើងស្រឡាញ់ព្រះយើងបានទៅនគរឋានសួគ៌ត្រង់យកយើងទៅនគរឋានសួគ៌អញ្ចឹងត្រង់ក៏មានបន្ទូលដែរថាសេចក្តីហិនមនីរបស់លោកីនេះកំពុងតែកន្លងផុតទៅមានតែព្រះបន្ទូលត្រង់ទេនៅអកលចិន្តិអរអ្នកណាធ្វើតាមព្រះបន្ទូលរបស់ត្រង់នោះនឹងនៅអកលចិន្តិបានទទួលនៅជីវិតអកលគេអោមនុស្សយើងបានជ្រើសរើសអស់ហើយទៅទោះបីយើងធ្លាក់មករយៈក្តីយើងទៅតាមលោកីក្តីក៏ត្រង់នៅតែទទួលយើងចិន្តិអោតែយើងវិលត្រឡប់មកវិញអូខេប៉ុន្តែយើងសូមព្រះថាសូមកុំអោយើងធ្លាក់ទៅតាមលោកីទៅចុះអូខេឥឡូវខ្ញុំមើលគំរូស្ដេច2នាក់ជាស្ដេចអាក្រក់អូខេចំចប់ក៏បានលួនតួហើយក៏បានសង្គ្រោះអូខេឥឡូវយើងមើលទៅស្ដេចឥឡូវយើងមើលស្ដេចសូលមុនគេចុះស្ដេចសូលគាត់មិនបានលន់តួនៅចំពោះព្រះទេមើលស្ដេចសូលមុនគេស្ដេចសូលសាមយូអែលទី2ចំពោះ15ខ11យើងមានលក្ខណៈ2ដែលបោះបង់ចោលព្រះហើយមិនមកមិនលន់តួចំពោះត្រង់វិញហើយ2ទៀតបោះបង់ចោលព្រះតែគាត់បានលន់តួខុសគ្នាGo to the book of 2 Samuel chapter 15 verse 11. Samuel ទី2. បាទ Samuel ទី2. ចំពុះ15. 1 15. 1. ឃើញថានៅមានថាLily 2 Samuel chapter 15 verse 11.Talking about King Saul that he forsake God. មានមនុស្ស200នាក់ចឹងតែមានមនុស្ស200នាក់ចឹងទៅ15ក្រុងយេរូសាឡិម11ជាមួយនឹងchapter 11ត្រង់បានហ៎សុខជុំឬក៏ខ្ញុំកត់ខុសគេកត់ទៅបងបងបងហើយខ្ញុំកត់ខុសហីបងមិនមែនសាមីអែលទេប្រហែលជា second king តាមើលI think you on second thing ខ្ញុំកត់ខុសទេអញ្ចឹងទឹកមើលទៅ second king សិន I think I make mistake I wrote down mistake អញ្ចឹងមាន second king ទី2 ពងសាវតាសត្វពងសាវតាសត្វទី2ចំពោះ15ខ11ពងសាវតាសត្វហើយនេះខ្ញុំកត់ខុសខ្ញុំចង់សាកដាសាក់ទី2មែនទេមែនទេជប់ប៉ុន្តែពូម៉ានខ្ញុំស៊ីអញ្ចឹងបែរយើង skip អានឹងអញ្ចឹងក៏បានដែរខ្ញុំទៅស្ដាប់ហ្នឹងពេលយើងដឹងសាច់រឿងស្ដាច់សូលយ៉ាងម៉េចដែរពេលខ្ញុំកត់ចន្លោមកត់ខុសមក second Samuel ណាលោកតោព្រោះដល់ chapter 15 was the one មិនគុណអាចចាំមកឡើយមានមនុស្ស200នាក់ទេនឹងខុសតែមានទេត្រូវគាត់មកត្រូវតែខ្ញុំកត់ខុសតែមើលបើយើងដឹងហើយយើងដឹងស្រេចដឹងសាច់ចូលសាច់សូលហើយទាំងឲ្យរត់នៅក្នុងរីឌីក្នុងបោះ forget about that បើមិនក៏ណាហ្វាញអោបោះដែរអូខេខ្ញុំដឹងក្នុងសាច់រឿងស្រេចសូលនឹងជាមួយខ្ញុំនិយាយតិចសាមីអែតបានទៅជួបគាត់នៅពេលដែលគាត់នៅពេលនោះត្រង់បានបង្គាប់គាត់អូខេ let me talk about the king soul ដល់ពេលនោះត្រង់បានបង្គាប់គាត់ឲ្យទៅច្បាំងមែនទេបាទឲ្យទៅច្បាំងហើយ
เอาสำลับตั้งจ้าตั้งเมย์ตั้งไอ้ตั้งอ้อตั้งซับตั้งไอ้ตั้งอ้อเอาสำลับเต่าตั้งอ้อโอเคเราไปนู่นก่อนบานเถื่อนดิฉันนอกเต้ก่อนบานตกสลายกะให้กระตุกโกทอดทอดนั่นไปทวายใหญ่โบจี้บานกองตัวยำใส่โกนุพองนู่นก่อนบานสลับมังกรเปรโฮวาดิฉันนอกเต้จังให้บานสามย้ายก่อนก่อเมาส์ก่อนก่อแสดงตุกเอาใส่โซลท่าเปรโฮวาตรงโรคเนี่ยដែលស្នងរាជជំនួសត្រង់រួចហើយដោយសារត្រង់បានបោះបង់ព្រះយេហូវ៉ាចោលអញ្ចឹងណាហើយស្ដេចសូលគាត់ក៏មានកំហឹងខឹងហើយគាត់ជំងឺយ៉ាងណាងហើយគាត់ក៏បានហែកអោសាមយ៉ាអែលទៀតនៅពេលនោះហើយសាមយ៉ាអែលក៏ថារីត្រង់នឹងដូរជាអោរហែកនឹងអញ្ចឹងឯងគាត់មិនបានមិនទួរទេតែព្រះចិត្តព្រះអង្គទ្រង់ចិត្តដាច់ពីស្ដេចសូលទេត្រង់ចិត្តអត់ទាន់ដាច់ទេព្រះយេហូវ៉ាអត់ទាន់ទាញប្រតិត្រង់ចេញពីសូលដល់ហើយណាត្រង់ទុកឱកាសឲ្យសូលចនិចយេត្រង់អត់ទាន់បោះបង់ចោលសូលទេយេនៅពេលណាដែលត្រង់បានបោះបង់ចោលស្ដេចសូលនៅពេលចុងក្រោយរបស់ដែលស្ដេចសូលគាត់ចេះហេតុអីបានស្ដេចសូលគាត់ទៅពឹងស្ត្រីដែលខាបព្រលឹងសាមីអែលស្ត្រីមន្តគុំនឹងស្ត្រីខាបព្រលឹងនឹងពីព្រោះសាមីអែលគាត់បានស្លាប់ហើយអត់មានណាសួរទៀតទេគាត់ភ័យពេលហ្នឹងពួកតបអីគេសត្រូវមកហុំពាត់ឡងពាត់គាត់ភ័យគាត់ថាសាមយ៉ែលក៏ខ្ញុំមិនអាចសួរដែរព្រោះគាត់ស្លាប់ហើយសំបីតការយល់សពពីព្រះយេហូវ៉ាក៏ទ្រង់មិនឲ្យយល់សពឃើញទៀតការជាស្ដាយអ្វីក៏អត់មានទាំងអស់ភ័យអញ្ចឹងបើយើងមានព្រះយើងអត់ភ័យទេមែនទេយើងមានហោរាយើងក៏អត់ភ័យដែរយើងបានសួរទៅគាត់ថាស្កើគួរធ្វើយ៉ាងម៉េចដើម្បីឲ្យឈ្នះសត្រូវប៉ុន្តែគាត់ភ័យយេគាត់ភ័យគាត់ភ័យគាត់បានទៅគាត់ភ័យខ្លាចគាត់បានទៅពឹងពាក្យស្ត្រីនឹងឯងដើម្បីខាប់ព្រលឹងសាមយ៉ាអែលមកសួរខាប់សាមយ៉ាអែលមកសួរហេតុការនឹងកន្លែងនឹងឯងនៅត្រង់បោះបងស្រែកសូលចោលកន្លែងនឹងឯងចុងក្រោយមកអស់ហើយបងទុំចង់ឲ្យស្រែកសូលហើយចិត្តចំពោះត្រង់មែនទេពេលនោះបើសិនសូលលុនតួកុំទៅស្ត្រីនឹងលុតជង្គង់ភ្លាមលុនតួចំពោះព្រះភ្លាមខ្ញុំជឿថាព្រះយេហូវ៉ាទ្រង់ឆ្លើយហើយសត្រូវក៏ទ្រង់វាយក៏ស្ដេចសូលមានជ័យជំនះដែរបើសិនស្ដេចសូលលួនតួហើយចិត្តចំពោះព្រះយេហូវ៉ានៅពេលហ្នឹងទ្រង់ប្រកាសជាមានបន្ទូលទៅចោះអញគោលសត្រូវឲ្យកណ្ដាប់ដៃឯងដោយសារអីដោយសារឯងលួនតួដោយសារឯងដឹងខ្លួនកំហុសហេយ៉ាហ្នឹងចំណុចមួយព្រះចង់ឲ្យយើងហើយចិត្តនៅពេលយើងប្រព្រឹត្តអំពើបាបចំពោះហ្នឹងហេកន្លែងហ្នឹងខ្ញុំចង់បន្ថែមគេចង់និយាយថាបើយើងមើលទៅដូចថាហេតុអីបានយើងមើលទៅត្រង់ដូចសហាវហេតុអីបានទៅជូនមនុស្សនឹងឲ្យទៅច្បាំងហើយសម្លាប់ទាំងអស់ទាំងក្មេងនឹងចាស់ទាំងទូទាំងធំប៉ុន្តែការនោះគឺត្រង់បានចាំទុកកាលពី400ឆ្នាំមុនពួកនឹងបានមកធ្វើហើយបាយបហាកូនចៅអ៊ីស្រាអែលនៅពេលដែលម៉ូសេនាំចូលទឹកដីសញ្ញាហើយមុនម៉ូសេឡើងទៅស្លាប់គឺគាត់បានផ្ដាំទៅយូស្វេហើយឲ្យកប់ទុកក្នុងសេចក្ដីទាំងនឹងប៉ុន្តែក្រោយមកគឺត្រង់ថាអាននឹងទន្ទូតតបជីជាមួយពួកនឹងអញ្ចឹងហើយបានជាត្រង់បានទៅធ្វើជាមួយនឹងសាសអាមេរិកអញ្ចឹងហើយមួយទៀតដែលត្រង់ទៅថាស្ដេចសូលមានន័យថាស្ដេចសូលនោះអស់អាណាប់ហើយគឺសេចក្ដីអត់ធ្មត់របស់ត្រង់អស់វិញព្រោះត្រង់បានកប់ទុកក្នុងក្រឹត្យវិន័យថាបើអ្នកណាទៅរកគ្រូអាបធ្មប់ហើយនឹងទៅសូត្រមន្តឬក៏ទៅធ្វើអីសុំមកគេទូអ្នកនោះនឹងត្រូវស្លាប់ហ្នឹងហើយអញ្ចឹងហើយកាលណាគាត់ទៅធ្វើនោះគឺគាត់ទទួលយកអាសនៈនឹងឲ្យខ្លួនឯងយើងឃើញថាព្រះយើងគឺមានសេចក្ដីមេត្តាករុណាខ្លាំងណាស់ហើយយើងឃើញថាព្រលឹងដែលមកនោះគឺក៏មិនមែនជាសាមញ្ញអាយដែរគឺជាអាខ្លែងខ្លាយទេវាមកធ្វើជាសាមញ្ញអាយហើយក៏វាមកពីក្រោមដែរមកពីខាងដីយើងមើលទៅនឹងហើយយ៉ាយ៉ាហ្នឹងអាព្រលឹងដែលខាតហ្នឹងមិនមែនព្រលឹងសាមយ៉ាអែលមែនទេទេអូខេយ៉ាអាវិញ្ញាណអក្រក់ហ្នឹងស្ត្រីមីឌៀមហ្នឹងមីឌៀមហ្នឹងស្ត្រីហ្នឹងយ៉ា So the last chance that God gave to King Saul Lily about God want him to repent before the Lord but instead of repent he go to ask the medium the sorcerer okay then the sorcerer call theSamuel spirit but is it the false spirit not really Samuel not really Samuel that's a false spirit okay false spirit
So God want King Saul repent before him. ទោះបីយើងក៏ដោយក្នុងពីសញ្ញាចាស់ក៏ប្រាប់យើងដែរថាអ្នកណាដែលពឹងអ្នកណាដែលមិនត្រូវឲ្យមានគ្រូមន្តគមគ្រូអង្គុយធរគ្រូអាបធ្មប់អីនៅចំពោះក្នុងចំណោមឯងទេបើមានត្រូវតែសម្លាប់ចោលជាមិនខានអញ្ចឹងចុះស្ដេចម៉ាណាសេវិញតែម៉ាសេមានតែគាត់ទៅពឹងគ្រូនខត្រិតគ្រូអង្គុយធរគ្រូមន្តគមគ្រូអ៊ំអាមអីប៉ុន្តែចុងក្រោយមិនទៅយើងមើលស្ដេចម៉ាណាសេម្សិលមិញតោះទៅមើលស្ដេចម៉ាណាសេស្ដេចម៉ាណាសេយើងទៅ Second Chronicle Chapter 33 Verse 11 all the way through verse 13របាក់សាទី2ចំពោះ33ខ16ដល់ខ13និយាយពីស្ដេចម៉ាណាសេលន់ទួបាបចំពោះព្រះយេហូវ៉ាអូខេរូម៉ាខ្សត្រទី2ចំពោះ33ណាអឺខ11ដល់ខ13សំខាន់ពី33ខ11ខ33ឯនោះបានជាព្រះយេហូវ៉ាទ្រង់បណ្ដាលឲ្យពួកមេត្រកទៅរបស់ស្ដេចលីនៅមិនទីមកតាមអាសើលើគ្នាមកច្បាំងនឹងគេយ៉ា Second Chronicle chapter 33 verse 11 all verse through verse 13ត្រូវហើយត្រូវហើយហ្នឹងឯងពួកនោះចាប់ម៉ាណាសេដាក់ខ្នោះ chapter 33 not 23ហើយក្រុងបាប៊ីឡូនតំខរែដល់ខ13 3ខតែការទ្រង់មានសេចក្តីវេទនានោះក៏ទូលអង្វរដល់ព្រះយេហូវ៉ានៃទ្រង់ព្រមទាំងបន្ទាបព្រះទ័យចាប់ជាខ្លាំងនៅចំពោះព្រះនៃពួកអានិកោទ្រង់វិញព្រះគាត់ដូចច្បាស់មើលហើយមានខលីលី Second Chronicle chapter 33 verse 11 all verse all way through verse 13 11 12 and 13ជួយប្រាប់បន្តមកខ13មួយទៀតAmen. Thank you, Lily. ហើយនោះបានជាព្រះយេហូវ៉ាទ្រង់បណ្ដាលឲ្យពួកមេតបរបស់ស្ដេចអាសើលើគ្នាមកច្បាំងនឹងគេពួកនោះចាប់ម៉ាណាសេដាក់ខ្នោះដាក់ច្រវាក់នាំទៅឲ្យក្រុងបាប៊ីឡូនតែកាលទ្រង់មានសេចក្តីវេទនានោះក៏ទូលអង្វរដល់ព្រះយេហូវ៉ានៃទ្រង់ព្រមទាំងបន្ទាបព្រះទ័យចុះជាខ្លាំងនៅចំពោះព្រះនៃអាយកោទ្រង់វិញក៏អតិថានខ3ក៏អតិថានហើយព្រះក៏ទុនព្រះទ័យឃើញទេទុនប្រតិត្រង់ទុនប្រតិហ៎ស្ដាប់តាមសេចក្តីដែលត្រង់ទូលង្វរប្រោះនាំត្រង់មកឯរាជក្នុងក្រុងយេរូសាឡិមវិញដូច្នេះទើបម៉ាណាសេបានជ្រាបថាព្រះយេហូវ៉ាត្រង់ជាព្រះពិតហ៎ទុនប្រតិណាព្រះទុនប្រតិព្រះរបស់យើងទុនប្រតិស្ដេចម៉ាសេគឺជាស្ដេចអាក្រក់អាក្រៃជាងគេបំផុតនៅក្នុងចំណោមស្ដេចសាសន៍អ៊ីស្រាអែលយើងថាអាហាប់ស្ដេចអាក្រក់ជាងកាហាប់អក្រក់ម្ដលម៉ាណាសេនេះម៉ាណាសេអក្រក់ខ្លាំងជាងហ្មងយើងមើលសាច់រឿងម៉ាណាសេញ៉ែមើលយើងមើលខខាងលើយើងមើលខខាងលើមកមកចំពោះ33ហ្នឹងបងប្អូនមើលម៉ាណាសេនឹងធ្វើឲ្យខ្លះក្រក់ខ្លាំងមែនទែនអូខេចុងផុតក៏លួនតួព្រះហួរតុនប្រតិណាតុនប្រតិស្ដេចអាហាប់ម្ដងអាហាប់លួនតួដែរហ្នឹងនៅទៅស្ដេចអាហាប់ម្ដងអ okay. ឺយើងទៅពងសាវតាខ្សត្រទី1ចំពោះ21ខ27ដល់ខ29ហើយយើងចប់ពង First King chapter 21 verse 27 28 and 29 Lily First King yeah ពងសាវតាខ្សត្រទី1ចំពោះ21ខ27ដល់ខ29ស្ដេចអាហាម្ដង First King
សរុបសេចក្តីមក
บองโอนก็มอยตั้งบองโอนตั้งขยมขยมในยีเลือกตึกจัดบองโอนท่าตั้งบองโอนตั้งขยมบางยังทวีข้อไว้ยังคอมพลีทล้นตัวจะปวดเปรี้ยจึงจ่าคอมพลีทล้นตัวจะปวดตรงไหนตรงมีนหาตีจำอัตโตหอยยังจินดิ้งโอเคมาปีโป้ตรงยืนกับปูในสกายสไลน์โอเคเปรี้ยจึงกับปูในสกายสไลน์โดยเชื่อปุ่งเอาโดยเชื่อปุ่งนายสลายโกนอย่างนี้ยังยิ่งทันเลิกเชื่อปุ่งนายสลายโกนนาทีนะมึงยังยินยังจังพี่ผู้ตรงเจ็บเปรี้ยมีนาสมาเปรี้ยมาเนี่ยนี่มีนาสมาตรงดิเฮ้ยว่าว่าเย่มาเท่านั้นยิ่งทันสมาตรงมาเต็มโอเคยังไอ้สายปุ่งมวยมั้งไอ้สายปุ่งมวยท่าก็หอมเช้าเช้าอย่างนั้นก็ได้มาจูบยังสันตรงมีสมัติพี่ปอดโทมาไปยังมาโอเคกงไฟคลายไอ้กงเคลียตึกจัดไอ้เนี่ยบ่าลุนตัวให้เลียบ้องเนี่ยยังลุนตัวเลยบ้องโดยเดวิดจังกดลุนตัวเลียบ้องอันนี้สดชีกุมรู้ล้อเราเยอะนำไปยังเพื่อตามแบบนี้เนี่ยคนเด็กเนี่ยเนี่ยได้กุมรู้ล้อจีจ้าวในยังกูแต่โยกนำรับตามไม่เพื่อตามลูกตาโนเอลูกตาอับราฮัมลูกโยกไอ้จีดามเนี่ยลูกโยไปจะดามลูกตาโนเอสมัยลูกตาโนเอลูกตาโนเอกอดมันเทือตามกอดมันเทือตามลูกไก่กอดมันสไลน์ลูกไก่นู้นลูกตาโนเอมันจังการนัดยืมสไลน์เปรี้ยยืมอัดสไลน์ลูกไก่ลูกไก่จะทายยืมจิ้มมันนู้นนี่เลยเอ้ยสมัยลูกตาโนเอมันจังโผล่จะซองตุกนั่นเลยพนมไงเรียงฮุดแฮนฮุดแฮนโรตะกลอนตอนมวยยืมมาคลายสายกองบานนี่อัดเมียนเพลียงซอกระทึงตุกเลยพนมตีฮุดแฮนบางยังสลายลูกไก่ลูกไก่ที่บางยังสลายเปรี้ยยังเธอตามเปรี้ยลูกไก่ใส่จมอกยังโดยสมัยลูกตาลูกเอจังยังก็ยังสกัดเอาลูกไก่ใส่จมอกยังจ่อเยอะเธอตามลูกไก่เต้ยังทัวตามเปรี้ยวิ่งเฮ้ดานยัลก็กดชนิดลูกเอกดชนิดดานยัลชนิดข้ามโหบหาเห็นไหมเย่ดานยัลชนิดข้ามโหบหาโหบสลายไอ้ปะปอสกเพียบยำยำโหบเปรี้ยวิ่งเปรียบเทียบหน่อยพี่ผมมีปัญญาเลือกดอกดอกใส่ซอกใส่ติดมันใช่เนาะได้ชีวิตนะบ่าแดนเนี่ยลูกโยกชื่อเนี่ยใครลูกบุ๋มเย่รักลูกบุ๋มกดตั้งเบาเป็นครูนก็เอาชื่อเปลี่ยนได้เย่กดชื่อเนี่ยใครลูกบุ๋มจังยังมีสมบัติไว้ลูกโยกชื่อเนี่ยลูกไก่เหมือนทวีตามลูกไก่แดนเนี่ยชื่อเนี่ยมโหบหาโอเคmình nhắm mình nhắm mình chọc ấy đôi lục cấy mình chẳng mình nhắm mình phật đôi lục cấy cất trên hàng một hộp há đã nhớ hơi lục dốt trên đây hàng ấy sau đây là buồn vậy trên đây là buồn thế tỏ su cho mùi bia cho trên đây vâng chẳng ai ban không pi giờ có thì chụp mũi như vậy thà bồi dưỡng tỏ su nên sau đây là buồn rồi hốt đòi tìm một pot nô dương đừng bán mà còn chỉ vượtมันก็ชีวิตเฮ้ยจะปลูกยากบมองปียากบจะปลูกมวยถ้าจะคอมาคอมานมคอของบุญคอของบุญคอดอบคอไอ้นั่นโน้ยากบจะปลูกมวยยิ่งช้ำยากบจะปลูกมวยนู่นนี่ต่อสู้หนึ่งระมวยนี่ต่อสู้หนึ่งได้หรือบุญหรือต่อสู้หนึ่งระจะปลูกบุญต่อสู้ขนมได้บุญจะปลูกมวยนึกจะปลูกมวยนมคอbây còn bốn này trong bác bạn mượn đồng nâng phần đo máu nhưng tỏ dựng sẽ tầm nâng và tỏ dựng chọc dựng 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 tầm nâng ồ Lily với lại thọ vào Noe ok Noe he don't in the time of Noe God saw only Noe is righteous man the just man Noah the just manWhy? Because he don't do what the world do. He don't follow the world, okay? In that time, and in the time of Daniel, he win over the temptation about food, okay? Because he don't eat the king food, right? He eat God. He's a vegetarian. He eat poor rice, the soup that he made. God gave him a wisdom 10 times.10 times wiser, and his skin is younger, okay, smooth, like a young boy. So he went over the temptation of the food,
and the yoke he won over temptation of Satan. Okay, 3 points. Okay, yeah, victory over. Yeah. Okay, jump to. We closing prayer. The time jump. I like the time hold me high.เจ้าพระพระบิดาพระองค์เจ้าในยังขยมมีตู้มงคลต่อคณีโกนต่อคณีสุขในนอพระคุณตรงมาตรงบานเมียนตู้มาการเยี่ยมชมต่อคณีจีบใส่เอาอยู่ชมต่อคณีบ้านจ้องจำเอาอยู่ชมบ้านเพื่อตากรุบถึงเป็นตู้ตรงบ้านได้มันเป็นเพิ่งอ้างเลยสติจมือหรือคุณไอเมียนมันเป็นเพิ่งอ้างเลยไวไวกาวกระดิ่งเตะคือโกนเพิ่งอ้างเลยนายดึงไปเจสนาองค์ปริญญาปอสตรงดักนอนโกนวิ่งเอาโกนต่อคณีบ้านได้พร้อมกันเลยไม่เหมือนเพื่อเอาดอกลูกไปออกเกี่ยวกับสกอลตรงตามเยอะคนเดือดตรงประเทศเราอย่างยังต้องได้สุขตรงประเทศโป้หรือมองโป้ยึดยังปากนี้กดมาปุกกระมาเมากราทายมคงตรงในท้ายนี้ผสมตรงประเทศโป้ดอกมองโป้ดำมาเมากราทายมคงตรงท้ายนี้ของได้แต่ตัวมคงชื่อทางกดใจแต่ลึกช่างทายชอบสมรักหรือมองตรงที่ในตัวใบปุกกระมาเมาได้สมตรงเตียนโปรดบองโอนในช่วงอันโภคาของได้ปกปูกดบานพบได้ปกโปรดตรงจีบใส่เอาเยื่อข้างตะเนียมาตูเตียนเท่านุบานกอบเอาสกพิมอบอลโบตามระยะในหาเป็นออนของได้กรุ๊ปเอกไทยจงตู้ทวายขนมปังเรียงปริจบตราตรงความจักรประโยชน์สุขีอาเมน